nè là ngang kia tầm mê cái đá á ai có cật tranh đây hay đây này tặng kia khung mà lá và cầm video vlog thay mấy bao nhiêu tiền đấy hai ngày này đã cứ chỉ video vlog top hiện muốn để nhầm bàn tới tịch rong New York chẳng đăng thang ngày thì buôn nhầm tới na class nhầm trở lạiประมาณ complete ตามด้านโฆษณาตặng kia Let's go. Ok, nên tất cả kia lời ní cứ nhom đo spin Brooklyn Bridge bên tay nhom toàn đang bộ vật xa bởi thế chẳng nhom đang research tam khối còn là nhom trong phèo đó tất cả kia cứ nhom mà đo lại so vậy tới á dược đa bị lửa lan đó nên tất cả kia lửa cực nó cứ lan nó bị khom hay mơ lòng sàn bên tên Castiet no nào Castiet cứ cái đây bên tay ní xí so khang nhom này cứ spin mỗi đài spin này nhom chi ngày một nắng đầm bay mơ khơi ní bị khỏi nhom khang khỏi đi mỗi tiết cứ kia Twin Tower đài chỉ kia lùa 9/11 này này là ngon đi finally I'm alright Spin Brooklyn គឺជា spin នៅល្បីល្បាញមួយនៅទីក្រុង New York ដែលបានបញ្ចប់នៅឆ្នាំ 1983 មិនថាជា spin ធម្មតាគឺជាសំណង់មួយដែលគេឲ្យនិមិត្តរូបថាភាពអត់ធ្មត់កម្លាំងហើយក៏ជាប្រវត្តិសាស្ត្ររបស់ទីក្រុង New York ផងដែរអ្នកទាំងអស់គ្នាតាមមេក្តៅអីក៏គិតចេញដែរហើយបើយើងកាន់ទឹកមកវាធ្ងន់ពេកអញ្ចឹងចង់ប្រាប់ថានៅកន្លែង Broken Bridge នេះក៏មានគេលក់ចាប់រួយដែរចាមានទឹកមានមកជូរមានអីចឹងទៅណាដូចផ្អែមដូចអីផ្លែឈើអីចឹងទៅនឹងឲ្យមានអ្នកគូគំនូនិយាយទៅគេមកលក់ដល់លើស្ពាននេះហ្មងso ឥឡូវគឺខ្ញុំនៅលើស្ពានដែរទេប៉ុន្តែអ្នកទាំងអស់គ្នាអ្វីដែលខ្ញុំចង់និយាយគឺខ្ញុំពិតជាសប្បាយចិត្តមែនតើដែលខ្ញុំមានឱកាសនឹងមក explore នៅទីក្រុង New York ហើយគឺតែម្នាក់ឯងទេអ្នកទាំងអស់គ្នាជាកូនស្រីខ្មែរម្នាក់ប៉ុន្តែយើងអាចធ្វើបានអញ្ចឹងមិនតែខ្ញុំអាចធ្វើបានទេអ្នកទាំងអស់គ្នាក៏អាចធ្វើបានដែរហើយខ្ញុំចេះតែស្ដាយវីដេអូអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំចេះតែចង់ថតលេងសប្បាយព្រោះអីពេលដែលយើងយកទៅវិញគឺយើងអាចយើងមិនងាយបានមកនឹងវិញទៀតទេមិនអត់អាចទេតែមិនងាយដោយសារវាត្រូវការហោះឆ្ងាយមែនតើអ្នកទាំងអស់គ្នាព្រោះខ្ញុំនៅរដ្ឋ Seattle ហើយខ្ញុំត្រូវហោះពី Seattle មកនេះគឺចូល5ម៉ោង6ម៉ោងទៀតហើយម៉ោងក៏ខុសគ្នា3ម៉ោងដែរមក trip លើកនេះបើយប់8ថ្ងៃលើកនេះគឺអត់ខកបំណងទេអាលីគឺខ្ញុំបានទៅកន្លែងធំកន្លែងដែលល្បីដែលជាកន្លែងប្រវត្តិសាស្ត្រហើយក៏ជាកន្លែងមួយដែលអ្នកទេសចរមិនគួររំលងផងដែរអូខេអ្នកទាំងអស់គ្នាឥឡូវគឺខ្ញុំដើរពីត្រយខាងនោះមកដល់ត្រយខាង downtown វិញហើយខាងនេះទៅជាខាង uptown វិញណា such a good experience though កុំភ្លេចមកសាកល្បងដើរនឹងស្ពានទាំងអស់គ្នាសំខាន់នៅខាងក្រោមគឺឡានជិះខាងលើកន្លែងស្ពានមនុស្សដើរតែមកម្នាក់ឯងកុំសត់បន្តិចណាដល់យកជើងកាមេរ៉ាមកឬក៏មើលទៅអ្នកណាគេ solo អីសុំថតឲ្យគេទៅហើយសុំគេថតឲ្យយើងវិញដែរខ្ញុំធ្វើចង់មែននិយាយមែនទាំងអស់គ្នាតែវាមាន spot ទៅថតច្រើនប៉ុន្តែខ្ញុំគិតថា enough for me ក្តៅចង់ឆេះស្បែកនៅទាំងអស់គ្នាអញ្ចឹងដើរកាត់ស្ពានហើយគឺខ្ញុំទៅមកកន្លែងទៀតដែលជាកន្លែងល្បីមួយដែរប៉ុន្តែខ្ញុំមិនដែរ stick up ជាមួយនឹងតាក់ស៊ីទេគឺខ្ញុំ always ជិះទេភ្លើងក្រោមដីឬក៏ឡានក្រុងអីចឹងទៅអ្នកទាំងអស់គ្នាហើយមើលទៅដឹងហើយថាមិនមែនមានតែខ្ញុំជិះទេគឺមនុស្សជាច្រើនដែលគេជិះចៀតគ្នាពេញហ្នឹងប៉ុន្តែក៏វាជាបទពិសោធន៍មួយដែលយើងគួរសាកល្បង So here I am right now. I'm at the Whistle and ខ្ញុំអត់គិតថាបានឡើងទេពីព្រោះឲ្យទៅកន្លែងផ្សេងទៀតហើយមានអ្នកមើលខ្ញុំទៀតហើយគេថាខ្ញុំគេសួរខ្ញុំរហូតគេថាខ្ញុំ vlogger មែន Okay vlogger ប៉ុន្តែអត់ full time job ទេ still on the process
ហើយកន្លែងនេះដែរគេហៅថា Vessel ជាសំណង់សិល្បៈស្ថាបត្យកម្មបែបទំនើបមានរចនាបថបែបជាទម្រង់សម្បុកឃ្មុំហើយមានច្រើនជាន់អ្នកទាំងអស់គ្នាគឺ 2500 ជំហានដែលអនុញ្ញាតឲ្យមនុស្សដើរឡើងផ្ដិតយកទេសភាពស្រស់ស្អាតមែនទែនហើយបានប្រែក្លាយកន្លែងហ្នឹងទៅជាកន្លែងដែលគួរចាប់អារម្មណ៍ថតរូបហើយក៏ជាអត្តសញ្ញាណមួយរបស់ទីក្រុងញូវយ៉កផងដែរខ្ញុំ recommend អ្នកទាំងអស់គ្នាគឺទិញតាម app ទូជាងដូចជា$12ហើយបើយើងទិញ direct គឺវា$13និយាយទៅពីច្រើនខ្ញុំប្រើតាម app ទៅគឺយើង save លុយបានច្រើនជាងចាំហ្មងខ្ញុំនិយាយមិញម្នាក់ឯងហើយបានចុច record អត់បានចុចថតអ្នកទាំងអស់គ្នាឥឡូវខ្ញុំចុចថតឲ្យហើយចាំខ្ញុំសេរីកាមេរ៉ាតាមក្រោយវិញហើយតែអញ្ចឹងហ្នឹងមិនទេខ្ញុំណាមកលេងយូយ៉ក7ថ្ងៃហ្នឹងណាទៅសាច់ដើរគ្រប់កន្លែងតែ2ថ្ងៃប្រហែលជាអស់ហើយអ្នកទាំងអស់គ្នាប៉ុន្តែខ្ញុំនេះដើរលេងយូរដោយសារអីវិញប៉ុន្មានថ្ងៃហ្នឹងច្រឡំតាទេភ្លើងផ្លេចនេះផ្លេចនោះហើយនឹងដើរទៅដើរមកតែប៉ុណ្្នឹងឯងខ្ញុំមួយថ្ងៃច្រឡំចូល5ដង6ដងព្រោះទេភ្លើងគេដូចខ្ញុំនិយាយចឹងដែរណាមានទៅ uptown downtown ជិះស្ពានអីចឹងទៅអូវែងឆ្ងាយខ្លាំងតែឥឡូវនេះអូខេខ្ញុំនិយាយម្ដងទៀតវាធំពេកអ្នកទាំងអស់គ្នាអញ្ចឹងពិបាកដាក់ឲ្យចំមកគ្រាន់ដឹងថានេះគឺជាកន្លែងទេសចរមួយរបស់យូយ៉កដែរបើយើងមកឃើញគឺយើងដឹងហ្មងថាកន្លែងហ្នឹងគឺយូយ៉កហើយជាតំបន់ទេសចរមួយដែលអ្នកទេសចរក៏អត់គោលរំលងទេហើយអ្វីដែលសំខាន់ដូចខ្ញុំនិយាយអញ្ចឹងពិបាករកតិចឯងកន្លែងដំណើរកំសាន្តបើយើងដើរម្នាក់ឯងអញ្ចឹងសំខាន់ចេះប្រើ Google Map ឬក៏ Map ហើយអ្នកទាំងអស់គ្នាអាចដូចថា research ឬក៏ប្រើពាក្យកលឺខ្លះទៅនៅក្នុង ChatGPT ឬក៏ Gemini អញ្ចឹងយើងអាចដើរមកខ្លួនឯងប៉ុន្តែប្រហែលជាអាចដំបងវែង 4-10 ដងអញ្ចឹងណានៅលើ train អញ្ចឹងណាអ្នកទាំងអស់គ្នាអូខេ all done ឥឡូវហ្នឹងខ្ញុំក៏ប៉ុន្តែខ្ញុំទៅ Statue of Liberty ហើយណាទាំងគ្នាប៉ុន្តែខ្ញុំជិះស្បូតទេដល់ពេលអញ្ចឹងទៅខ្ញុំកំពុងតែគិតថាខ្ញុំគួរទៅម្ដងទៀតទៅ landing ហ្មងដើម្បីខ្ញុំអាចទៅមើលហើយនឹងថត the same time ហើយជាមួយខ្ញុំសរុបឲ្យអ្នកទាំងអស់គ្នាមកកុំឲ្យថាមើលទៅអត់មានប្រយោជន៍អីចឹងនិយាយចឹងខ្ញុំនឹងសរុបថា trip ខ្ញុំថ្ងៃនេះតែខ្ញុំអស់ប្រហែលហើយខ្ញុំចាយប្រហែលដឹងថា Brooklyn Bridge មិញគេដើរជាច្រើនហ្នឹងគឺអត់អស់លុយទេគ្រាន់តែជីទេភ្លើងអស់$2កន្លះទេ$2.90ឯងប៉ុន្តែដោយសារខ្ញុំមានកាតចឹងខ្ញុំមិនដឹងថាតម្លៃ detail ដែលខ្ញុំជីពីបៃតងហ្នឹងតម្លៃប្រហែលទេហើយមកនេះបើសិនជាយើងថតក្រៅក៏អស់លុយដែរហើយបើយើងទិញតាម app តម្លៃ$12បើយើងទិញផ្ទាល់តម្លៃ$18ចឹងខ្ញុំគិតថាបើសិនជាមួយថ្ងៃហ្នឹងយើងចំណាយទៅហូបចុកខ្លួនឯងតិចតួចទៀតយើងចាយអស់ដល់100ឬក៏អស់ដល់50រៀលផងហើយនេះយើងមកដល់យូយ៉កទីក្រុងយូយ៉ក so ចាំមើលទៅទៀតខ្ញុំនឹងព្យាយាម hop on ទៅលើ boat ខ្ញុំគិតថាតម្លៃ20រៀលជាងបើសិនជា boat នឹង landing ប៉ុន្តែវា really good experience for you guys if you wanna take a photo as a like a statue of liberty like symbol of New York you know so we'll see let's go